លោកណេតសាវឿនប្រាប់កម្លាំងនគរបាលឲ្យគ្រប់ច្បាប់និងក្រមសីលធម៌ក្នុងការការពារដំណើរការឃោសនាបោះឆ្នោតនៅមុនមួយថ្ងៃនៃការឃោសនាបោះឆ្នោតក៏ចុះបោះក៏បានជួបគណៈបញ្ញោបាយណែនាំអំពីការហែកក្បួនបោះឆ្នោតដែលចាប់ផ្ដើមនៅថ្ងៃនេះ ប្រតិញ្ញាសុយអែតសម្រាប់បញ្ឈប់នីតិវិធីស៊ើបសួរលោកជីលៀនអាសាញ់ស្ថាបនិកវិគីលីករឿងជូពីសានត្រដាងឲ្យឃើញពីអំពើពុករលួយនិងការរើសអើងពូជសាសន៍ ការឃោសនាជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងបើកឆាកនៅថ្ងៃនេះហើយនាយកការនេះលោកនីរដំស្នែងអ្នកសាវឿនអគ្គស្នងការនគរបាលជាតិបានជួបប្រជុំជាមួយស្នងការនគរបាលទាំង23រាជធានីខេត្តកាលពីម្សិលមិញដើម្បីបន្តផ្សព្វផ្សាយផែនការការពារយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងកិច្ចប្រជុំនោះលោកអគ្គស្នងការនគរបាលជាតិបានរំលឹកប្រាប់កងកម្លាំងនគរបាលទាំងអស់ឲ្យគ្រប់ច្បា
ពេលការពីដំណើរការឃោសនាបោះឆ្នោតពេលបោះឆ្នោតនិងពេលរាប់សំណាក់ឆ្នោតឃុំសង្កាត់យើងស្ដាប់វ៉ាន់សេគុនធា លោកគិតចាន់ថារដ្ឋអគ្គសនងការរងនិងជាអ្នកនាំពាក្យអគ្គសនងការនគរបាលជាតិបានប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពីបញ្ចប់កិច្ចប្រជុំផ្សព្វផ្សាយផែនការការពារយុទ្ធនាការឃោសនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថាប្រមុខនគរបាលជាតិបានដាស់តឿនឡើងវិញឲ្យគ្រប់កងកម្លាំងនគរបាលទាំងអស់នៅទូទាំងប្រទេសត្រូវតែខិតខំប្រឹងប្រែងបំពេញការងារដើម្បីការពារបរិយាកាសនៃដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្
ជាមួយគ្នានេះលោកអ្នកសាវឿនក៏បានរំលឹកប្រាប់កងកម្លាំងនគរបាលត្រូវប្រព្រឹត្តឲ្យស្របទៅតាមច្បាប់ទៅតាមនីតិវិធីនិងក្រមសីលធម៌ដែលកំណត់ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកើជបោះផងដែរ ซูมจุ่มเรียบจุนทาจะปิดไงตีมาเพย์อุสเพียต่อตื้อคณะปะนโยบายเตียงอปีหนึ่งจับรามทั่วยุทธนาการโฆษณาบัตรชนะเฉลยเรื่องโครงประสาคมสังกัดได้มีระยะเปิดระบบไงจะปิดไงตีมาเพย์อุสเพียรหดรถไงตีปีมีธนาบุญกาบัตรชนะเชียนหมดล้อในไงตีบุญมีธนาสำหรับยุทธนาการโฆษณาบัตรชนะนี้อาการสนองการในกบัตรเจ็ดโครงเปล่าประกำลังจำนวนมวยเมินปรามบุญปอนใบเรื่องมวยเนี่ยครองลูกในกบ้าจำนวนเชื่อมวยเมินปรามปอนเนี่ยกองเรียกอาวุธหัดจำนวนเจ็ดปีปอนเนี่ยนึงกอง
ដំណើរការការពារការិយាល័យបោះឆ្នោតនិងរដ្ឋសន្លឹកឆ្នោតនៅថ្ងៃបោះឆ្នោតបួនមិថុនាវិញអគ្គសនងការនគរបាលជាតិក្រុងប្រើប្រាស់កម្លាំងសមត្ថកិច្ចចំនួន 30,530នាក់ក្នុងនោះកម្លាំងនគរបាលចំនួនជាង 30,500នាក់និងកងជិរពលខេមរៈភូមិមិនជាង 1,800នាក់ ចំពោះដំណើរការបោះឆ្នោតទាំងមូលនេះលោកនេសាវឿនអគ្គសនងការនគរបាលជាតិបានប្រាប់ឲ្យកងកម្លាំងទាំងអស់ឲ្យមានការប្រុងប្រយ័ត្នដោយត្រៀមគ្រប់លក្ខណៈសម្បត្តិទាំងអស់តាក់ទងទៅនឹងបលល្មើសដែលកាលណានៅក្នុងតំបន់ទទួលខុសត្រូវនីមួយៗកងកម្លាំងនគរបាលត្រូវក្តោបរឿងទាំងនោះឲ្យបានដោយមានព័ត៌មានគ្រប់គ្រាន់មានឯកសាររឿងមមតាមផ្លេចច្បាប់ដើម្បីបកស្រាយរឿងហេតុនីមួយៗឲ្យបានច្បាស់លាស់ប្រសិនបើមានការចោទប្រកាន់ ណាមួយកាលានោះលោកអ្នកស្ដាប់បន្ថែមពីលើការដាស់តឿនក្រើនរំលឹករបស់អគ្គសនងការនគរបាលជាតិហើយនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃសុក្រម្សិលមិញក៏បានជំរុញឲ្យកងកម្លាំងនគរបាលគ្រប់រូបលើកកម្ពស់ស្មារតីយកចិត្តទុកដាក់ធានាសន្តិសុខសម្រាប់ការឃោសនាបោះឆ្នោតនិងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះដែរលោកមិនភ្លេចណែនាំឲ្យនគរបាលគ្រប់រូបទៅបោះឆ្នោតផងដែរដើម្បីបំពេញកាតព្វក
ដែលបានបញ្ជាក់ថាសិក្ដីសម្រាប់មួយភ្ជួរសិទ្ធិបោះឆ្នោតរបស់សមាជិកសំខាន់សំខាន់របស់ខ្លួនចំនួន9រូបដើម្បីជំរះមន្ទិលរបស់មហាជនលើឯករាជ្យភាពរបស់ស្ថាប័នរៀបចំការបោះឆ្នោតប្រាំពីរនេះលោកទៀនមិថាអគ្គលេខាធិការនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបានថ្លែងប្រាប់អ្នកកាសែតថាក្រៅពីក្បាលម៉ាស៊ីនក៏ច្បបប្រាំ4រូបខាងលើបុគ្គលិក លេខាធិការដ្ឋានអាចទៅបោះឆ្នោតបានដោយធម្មតារីឯប្រាំហាក់សាត់វិញលោកទៀបមិថាក៏សង្កត់ថាកន្លងមកព្រះអង្គមិនដែលយាងទៅបោះឆ្នោតទេ
ថ្ងៃនេះគឺជាថ្ងៃយុទ្ធនាការឃោសនាបោះឆ្នោតមកដល់មិញគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបានជួបប្រជុំជាមួយគណៈបកនយោបាយដើម្បីណែនាំអំពីការហែកក្បួនឃោសនាបោះឆ្នោតគណៈបកនយោបាយខ្លះបានលើកឡើងថាខ្លួនពេញចិត្តនឹងការណែនាំនេះហើយនឹងអនុវត្តតាមច្បាប់ឲ្យបានត្រឹមត្រូវគណៈបកនយោបាយខ្លះទៀតខ្លួនមិនពេញចិត្តចំណុចមួយចំនួនតែនឹងចូលរួមអនុវត្តតាមដែរជាសັບសឹងភារៈ លោកអែមសុផាសមាជិកគរជបនៅព្រឹកថ្ងៃទី15ខែសុភានេះបានអានការណែនាំសម្រាប់ការឃោសនាបោះឆ្នោតដែលមានដើម្បីចំណុចរួមទាំងសំណុំពររបស់លោកផងដែរចំណុចទាំងនោះរួមមានបំណងនៃការឃោសនាបោះឆ្នោតសកម្មភាពឃោសនាបោះឆ្នោតរយៈពេលឃោសនាបោះឆ្នោតការលើករឹតបិទផ្សាយស្លាកសញ្ញាគណៈបកនិងសពហិរៈឃោសនាការហៅក្បួនឃោសនាបោះឆ្នោតការធ្វើសកម្មភាពចែកខិត្តប័ណ្ណនៅក្នុងផ្សារចំណុចដែរគណៈបញ្ញយោបាយត្រូវធ្វើនិងមិនត្រូវធ្វើចំណុច
nâng chùm nách sầm khăn mùi chùm nguồn tiệt. Bà tạm cổ chỗ bò, cả nạp bàn ở dụ máy ách hai khắc buôn rư khắc buôn nằm nát đại thamá chướng, rước đại diện chùm nít cục rập hết khăn ông ẩm lòng bê khô sạ bò chát dàng chan bị đó, nơi khăn ông khôn sẵn cắt đa, cả nạp bác miên bánh chi, bài kể chốn cho chú mua bò chát. Cả hai khắc buôn khô sạ bò chát trai bàn cầm nọt chùm nôn mà nút, chá bị đọc nẹ lang tớ đại pra diện chùm nít cục rập hết hai chùm nôn rụt dốn, chá bị mùi cướng trai chạc cờ diện, chá bị bàn cường. Lục xa văn đế chi bật thiên dụng và than bốc sở rộp khỏi tạc ca lại cả nạ ca mạ thị ca cần đa này cả nạ phạm bởi dự chốn. Đại bàn châu ruông khăn nông cách bởi chôm sắp sai đã bỏ cơ châu bó bàn ở đằng thá. Cả nạ nô bẩn tham đã bỏ cơ châu bó nợ phí ní. Cứ cả nạ phạm bởi dự chôn Campuchia ai tự tu dọc bán nâng ăn ở vua ta mà vấy đã cơ châu bó bàn ở nồm. Lục bẩn than tha cơ châu bó thư ở vấy cứ miền hạt phó. Bố cứ đàm bay đại xa sẵn đập thân nộp nâng ในปีการโฆษณาขนมกาบอชนาเจริญกรมประชาคมสังกัดอนาติบุญนี้มีแหล่งขณะอัตบัตจำนวนมือจำนวนและลูกใส่กระทาอัตบัตนู่รวมมีการกัดบันทอดยาเปโฆษณากาจอโฆษณาทอมัดดามันเอาไม่มันนู่ลืมปิดดอกเนี้ยหนึ่งการกำหนดจำนวนมันนู่โจลใจขัดตะบันขนมซาจีดามลูกใส่เลือดหลังทาประสันบากโจบออาจพิจารณาหรือการนานนี้คือจิการอ้อป้อนตาลูกใส่กระทาการนานนี้บานเจนจิเพลกาหายโดยชนะคือมีแต่การอนุวัตตามตายปอนอลูกเตมิทา อาเกลิธาติกาโกโจบอบันเมจิธากาเจนสิกไดนานอมนี้คือโกโจบอทฟูติดตามฉบับสเตปิการิบจอมกาบอชนาดนำใบเดซ่าบันระบีเบเดบร้อยเนื่องสนับสนุนสาธารณะเนื่องบ่งก่อปาริกะออยกนาปานโยบายสอบสายกุลโยบายระบอบล้วนเติร์ดดาวประชีพรวม กูจะมีพูนท้าการโฆษณาบอชนาทเจริญกรมประชาคมสังกัดหนึ่งจับประดามปีทั้งไงตีมาเพ่แค่อุสเพียระหดดอกทั้งไงตีปีคามิโทนากาบอชนาทเจริญกรมประชาคมสังกัดอนาติบุญชนะปีปอนดับรำปีนี้เมียนคณะปานโยบายจำนวนดอกปีโจรวมขนงนู่เมียนตายคณะปานโยบายปีปนเนาะบัดดับไปกับเพียบกรมประชาคมสังกัดตู่เตียงปรตีจำนายอาการบอชนาทการรอบสนับสนับหนึ่งกาบัดไซและดับพาร์หนึ่งการย้ายบอชนาทเฟื่องล้านในทั้งไงตีบุญคายมิโทนาขังมุกนี้ สำหรับกาบอชนาสำหรับยุทธนาการในการโฆษณาบอชนาในริทนีพนมเปญในทั้งไงนี้คณะปะประชาชนกัมพูชีหนึ่งขมิ้นการจุบจมโปรโมทพลมทงมวยกันไล่งานุเตลูกสับไอซานเนี่ยน้องเปียคณะปะประชาชนกัมพูชีบานไอเดียงท่ากรมประชาคมสังกัดหนึ่งจับประดามดังให้กู้นตามคุมสังกัดเรียนเรียนขลุ่นดำใบสับไซปีกระโยบไม้แกะตีนจัดเนี่ยบอชนาสำหรับคณะปะประชาชนกัมพูชีกระโยบไม้คุมสังกัดอนาติบุญนี่คือกาปงรังสุดเด็กกระบอบประชีพรัฐลูกคือกาบัง การเป็นจอบทวิกาปีจอยปรำไว้เพริ้อยในทวิกาจิตการใจได้ที่ดอประชาชนไกลกรอการดอเซวาสาธารณะดอยเหมือนกระไลปงรังปัญหาติบซาจูนประชาชนเฉดาม ได้ไล่คณะปะสังกูจิตหนึ่งจุบจมสกามจนหนึ่งเนี่ยความตระบักล้วนเนื้อตีตังเพลหกสมัดสถานเนื้อสังกัดจะอังไรกล้ามคันมินเจย์ดำใบดังไฮกบุญโฆษณาบัชนาทไงตีมวยได้ประพฤติเนื้อไงตีมาภัยอุสเพียนีกนโยบายบัคณะปะสังกูจิตประดาวสำคัญและการปรุงเรื่องอำนาจกระบอกปูรัตปัญหาเสวาลอการสัญญาประดาวทวิกาขนมมวยคุ้มจำนวน50,000 ดอลลาร์ จุงวิ่งยุติเนกาโฆษณาโรคสำเร็จชนะจะปีทั้งไงนี้ต่อไปได้ขณะปะเตือบังการทำไมประชีพทปไตมูลฐาน GDP บานอ่างในขนงสนิทสกัดสารบักล้วนถ้าล้วนนึงมันจะใจลอยหรืออ่ำน้อยสรองบีเจ้ดอประชีพประเตบตามลูกยองสังกุมาประเทศเกาหลีอภิวัตสมัติเพียรถนัดดักน้อมในขณะปะ GDP ในขนงยุติเนกาโฆษณาโรคสำเร็จชนะได้ในโจมกดอลในทั้งไงนี้ขณะปะลูกนึงบังไฮกนโยบายสำคัญจำนวนพรำจำน้อยดังใบจุ่มร้อยนักการอภิวัตภูมิคุ้มกลุ่มรู้ในอ
ដែលជួយដល់ការអភិបាលកិច្ចល្អគោលនយោបាយទាំង5ចំណុចនោះរួមមានមេឃុំមេភូមិល្អគ្រូពេទ្យល្អគ្រូបង្រៀនល្អកសិករល្អនិងនគរបាលល្អគឺចំណុចសំខាន់ទាំង5នេះហើយដែលលោកយ៉ងសង្គមអះអាងថានឹងជួយអភិវឌ្ឍភូមិឃុំដោយតម្លាភាពហើយឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋ តើតោងតឹងតម្រូវការរបស់ប្រជាប្រដ្ឋនេះដែរវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum កាលពីម្សិលមិញបានរៀបចំវេទិកាពិភាក្សាមួយស្ដីពីការបញ្ញាចិត្តរបស់គណៈបដិយោបាយឆ្លើយតបនឹងបញ្ហាអភិវឌ្ឍមូលដ្ឋានដោយមានការចូលរួមពីតំណាងសហគមន៍132មកពីទូទាំងប្រទេសនិងតំណាងគណៈបដិយោបាយចំនួន9ក្នុងចំណោមគណៈបកទាំង12ដែលបានចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ 2017លោកតឹកវណ្ណរាប្រធានវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលបានកត់សម្គាល់ឃើញថាកិច្ចពិភាក្សាក្នុងឆ្នាំ2017នេះគឺតំណាងគណៈបញ្ញយោបាយដែលបានចូលរួមមានការឆ្លើយតបច្បាស់លាស់ចំពោះដំណោះស្រាយបញ្ហារបស់ពលរដ្ឋដែលបានលើកឡើងបញ្ហាដែលពលរដ្ឋសហគមន៍បានលើកឡើងមានជាអាចបញ្ហាសេវាសាធារណៈការគ្រប់គ្រងធនធានធម្មជាតិចំនួន3គ្រឿងញៀននៅមូលដ្ឋានឃុំសង្កាត់កំណើនថាវិការជាតិសម្រាប់ថ្នាក់ឃុំសង្កាត់ដើម្បីអភិ
ហើយប្រជាពលរដ្ឋទទួលបានសេវាកម្មរបស់ដូចជាភាពកម្មវិធីធានាហើយនឹងមានការរំលោភសមរម្យហើយនឹងប្រកបដោយសេចក្តីថ្លៃថ្នូរហើយជាពិសេសក៏ចង់ឃើញទទួលនៃឃុំជាមួយក្រុមប្រឹក្សាឃុំសង្កាត់ចេះជួយធ្វើការសកម្មហើយឆ្លើយតបជាមួយនឹងបញ្ហាដែលកើតឡើងនៅក្នុងឃុំសង្កាត់ផ្ទាល់ខ្លួនហ្នឹង ประกอบไปที่ประตูเข้าเต้าในมีนมีนบำลาพิษว่าเวทีการในการพิจารณาปีในมีนมาสอนไม่ใช่ที่ไหนดีรู้ยังบางตะจูนเตอร์ประเทศคณะปัญญโยบายของอ๋อช่างรัฐพอลเช่นมาวิทยาลัยนี่คือประเทศคณะปัญญโยบายของอ๋อก็ลงบานตะตัวแต่ตัวเทียบโจลสนองโต้ในอนาคตที่องค์การสังคมสิวัลก็โดยเชื่อสหกุลช่างลงเราจะมีหลักการตามเบอร์ตัวដែលនេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានអះអាងការពីម្សិលមិញថាកម្ពុជាកំពុងរៀបចំកិច្ចព្រមព្រៀងថ្មីស្ដីពីការធ្វើមិត្តភូមិនិវត្តន៍តៃតាក់តនដិតមកកម្ពុជាវិញអំឡុងពេលដែលកម្ពុជាកំពុងរៀបចំកិច្ចព្រមព្រៀងថ្មីនេះអាមេរិកបានបញ្ជូនប្រដ្ឋខ្មែរមកប្រទេសកំណត់វិញជាបណ្ដាៗក្នុងនោះ7នាក់បានមកដល់ស្រុកវិញរួចហើយដែរកាលពីថ្ងៃពុធក្នុងសប្ដាហ៍នេះ យើងងាកមកជម្រាបជូនព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីប្រារិច្ឆាអញ្ញាសុយអែតទៅបានប្រកាសការពីរុស្ស៊ីថ្ងៃសុក្រទី15ឧសភាម្សិលមិញថាគេសម្រេចបញ្ឈប់នីតិវិធីស៊ើបសួរទៅលើលោកជូលៀនអាសាញ់ស្ថាបនិកវីគីលីកហៅលោកអាសាញ់ដែលបានសងំលាក់ខ្លួននៅក្នុងស្ថានទូតប្រទេសអេក្វាទ័រនៅទីក្រុងឡុងអរិយាពេល5ឆ្នាំមកហើយនោះបានសម្ដែងការត្រេកអរតែកណាមេធាវីលោកនៅតែបារម្ភព្រោះលោកអាសាញ់អាច ប្រឈមនឹងការចាប់ខ្លួនដោយនគរបាលអង់គ្លេសហើយអាចនឹងត្រូវបញ្ជូនទៅឲ្យសហរដ្ឋអាមេរិកវិញមេធាវីលោកអាសាញ់កំពុងអំពាវនាវឲ្យប្រធានាធិបតីថ្មីរបស់បារាំងផ្ដល់សិទ្ធិច្រកកម្មនយោបាយដល់លោកអាសាញ់យើងស្ដាប់មកពីសី ឆ្លងកាត់ការប្រទានប្រទង់ផ្លូវច្បាប់អរិយាពេល7ឆ្នាំមកនេះលោកស្រីប្រេដេកអញ្ញាស៊ុយអែតបានសម្រេចការពីថ្ងៃទី15ឧសភាថាអញ្ញាធោស៊ុយអែតនឹងបញ្ឈប់នីតិវិធីស៊ើបសួរចម្លើយជាផ្លូវការលើរូបលោកជូលៀនអាសង់ស្ដីពីបទរំលោភសិទ្ធិសន្តិវៈមានន័យថាចាប់ពីពេលនេះតទៅលោកជូលៀនអាសង់នឹងមិនប្រឈមមុខនឹងការចាប់ខ្លួនពីសំណាក់អញ្ញាធោស៊ុយអែតឡើយសូមរំលឹកថាលោកជូលៀនអាសង់ជនជាតិអូស្ត្រាលីអាយុ43ឆ
ในกษาสำนักนีนีชนามปีปอนด์ดอบวิกิลิกบานบัญชงไอกษาสำนักระบอกองตัวอเมริกจีจานปอนไอกษาได้ทั่วอารัฐาพิบาลอเมริกจัดวิธีในการตามจับรูปโลกอสองโลกอสองเตอร์บานสตรีจุนจิตสวีเอตปีรูปเจ้าปีบอดรุมโลกสัตว์สัมผัสเวียนในชนามปีปอนด์ดอบแต่โลกบานจานจารอการเจ้าประกันหอยปะเดซัดเหมือนพร้อมโจเตอร์บอมพลูไลด์ดอยเพย์กลายอย่างยาโทสวีเอตจับบรรจุนแต่เอาทารอดอเมริกจับปีชนามปีปอนด์ดอบปีมอกลูกจูเลียนอสองบานโจเตอร์สำงอมโจรกในขนมสถานตุนโปรตีเอคว
có phần tài cổng mê thư vị cao tiết đầy rồi bỏ lúc chủ đề nà xong, nơi tên miên cao bụi bà rộng.
ลูกอาซองส์នៅមិនទាន់អាចចេញពីការសម្ងំលាក់ខ្លួនបានឡើយទេត្បិតអីអាញាធរអង់គ្លីបានអះអាងថាគេនឹងចាប់ខ្លួនលោកអាសង់ស្អាចប្រឈមមុខនឹងទោសស្រាលជាប់ពន្ធនាគារប្រមាណតែ 1 ឆ្នាំប៉ុណ្ណោះតែយ៉ាងណាមេធាវីការពារក្តីរបស់លោកអាសង់ស្លាយក្រែងថាអាញាធរអាមេរិកបានធ្វើលិខិតស្នើសុំធ្វើបត្យាប័នដោយសម្ងាត់មកឲ្យអាញាធរអង់គ្លីជាក់ស្ដែងអ្នកកសែតបានព្យាយាមសួរទៅក្រសួងយុតិធម៌អង់គ្លីតាក់ទងទៅនឹ
ប្រធានាធិបតីសម្រាប់អាណត្តិទី4ខាងមុខលោកហាសានរូហានីប្រធានាធិបតីអ៊ីរ៉ង់បច្ចុប្បន្នត្រូវឈរឈ្មោះប្រជែងជាមួយនឹងលោក Ibrahim Raisi ដែលមកពីក្រុមអភិរក្សនិយមស្និទ្ធនឹងលោកអាយ៉ាតុលឡាអាលីខាមនីតាមការវិភាគការបោះឆ្នោតប្រធានាធិបតីអ៊ីរ៉ង់អាណត្តិនេះស្ថិតនៅក្នុងបរិបទមួយដ៏សំខាន់បំផុតសម្រាប់សេដ្ឋកិច្ចសង្គមអ៊ីរ៉ង់ប្រជាជនអ៊ីរ៉ង់ត្រូវជ្រើសរើសរវាងបេក្ខជនទាំងពីរ មកខាងគឺលោកប្រធានាធិបតីរ៉ូហានីដែលជំរុញឲ្យមានការបើកចំហសេដ្ឋកិច្ចជាមួយនឹងសេដ្ឋកិច្ចទីផ្សារសេរីហើយមកខាងទៀតគឺលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីដែលមានគំនិតជាតិនិយមមិនចង់បើកទ្វារប្រទេសឲ្យស្ថិតនៅក្រោមគំនាបអន្តរជាតិ បញ្ហាជនភៀសខ្លួនបានលាតត្រដាងមកជាថ្មីមកជន់កម្រាលព្រំក្រហមរបស់មហាស្រពអន្តរជាតិកានលើកនេះគឺសមត្ថកិច្ចហុងគ្រីដែលបានលើកនិយាយពីជ្រុងមួយនៃវិបត្តិជនភៀសខ្លួនដែលហុងគ្រីផ្នែកមួយរបស់សហភាពអឺរ៉ុបកំពុងជួបប្រទះរឿងព្រះច័ន្ទរបស់ ជូពីទ័រស្ថិតនៅក្នុងចំណោមខ្សែភាពយន្តដល់9ដែលត្រូវប្រគល់ប្រជែងគ្នាដណ្ដើមពានរង្វាន់តឡបាត់មាសយើងស្ដាប់ឈៀងបុប្ផា People fear miracles. They are afraid of it. មនុស្សប្រុសស្រីក្មេងចាស់នៅក្នុងទឹកមុខស្រីឆ្លាំងឈរប្រជិតគ្នាដូចជាសត្វជុកនៅក្នុងរថយន្តគ្លុបមួយរថយន្តឈប់ងក់ធ្វើឲ្យអ្នកដំណើរទាំងអស់ដួលសង្កត់ទៅលើគ្នាមុននឹងរត់ស្រោសំដៅទូកនៅក្នុងភាពងងឹតសូន្យសងមើលចាក់ភ្នែកមិនធ្លុះ ព្រះច័ន្ទរបស់យូពីទ័រឡាលីនដឺយូពីទ័ររបស់សមិទ្ធកោហុងគ្រីបានចាប់ផ្ដើមជាមួយនឹងសោកនាដកម្មស្លាប់ខ្លួនរបស់ប្រជាជនដាមូពីដែលប្រថុយជីវិតដើម្បីស្វែងរកកន្លែងជ្រកកោនថ្មីនៅទឹកដីអឺរ៉ុបខុសពីរឿងកុនផ្សេងទៀតដែលនិយាយពីបញ្ហារបស់ជនភៀសខ្លួននៅក្នុងឡាលីនដឺយូពីទ័រសមិទ្ធកោហុងគ្រីបានប្រឌិតគំនិតថ្មីមួយដោយធ្វើឲ្យតួអង្គសំខាន់គឺយុវជនសេរីអារ្យានដែលត្រូវប៉ូលីស ហុងគ្រីបាញ់ត្រូវបីគ្រាប់ដូចសហាយនោះរស់ឡើងវិញនិងអន្តរាយខ្លួនទៅលើអាកាសសម្រាប់គ្រូពេទ្យហុងគ្រីម្នាក់ដែលប្រមឹកហើយនឹងពុករលួយយកលុយសំណុកពីជនភៀសខ្លួនការចេះបណ្តាច់ខ្លួនរបស់យុវជនសេរីអារ្យានគឺជាអភិនេហាមួយដែលគេបានឆ្លៀតគេយកទៅប្រើដើម្បីបោកលុយបន្តពីអ្នកជំងឺអ្នកមាននៅទីក្រុងប៊ូដាពេស្ត អភិនេហាជាបង្ហោះខ្លួនទៅលើមេនេះគ្រាន់តែជាបន្លែអមនៃរឿងដែលតាមពិតទៅគឺដោះសំខាន់បំផុតទៅលើអំពើពុករលួយរបស់មន្ត្រីពេទ្យហើយនឹងការប្រកាន់ពូជសាសន៍របស់មន្ត្រីប៉ូលីសហុងគ្រីដែលម្នាក់ៗភ័យខ្លាចពីការចូលលួយរបស់ជនបរទេសទៅក្នុងទឹកដីហុងគ្រីនៅក្នុងសេរឿងមានផងដែរជនសុំច្រកកោនមួយក្រុមមកពីសេរីបានធ្វើអត្តឃាតបំផ្ទុះគ្រាប់បាយសម្រាប់ខ្លួននៅក្នុងរថភ្លើង តែអន់នេះគឺជាការពិតមួយដែលកំពុងតែកើតមានសព្វថ្ងៃនេះនៅអឺរ៉ុបដែលកំពុងតែប្រឈមទៅនឹងវិបត្តិជនភៀសខ្លួនមិនធ្លាប់មានតាំងតែពីសង្គ្រាមលោកលើកទី2មកក៏ប៉ុន្តែសារមួយទៀតនៃសេចក្តីរឿងគឺថាជនភៀសខ្លួនទាំងអស់គឺមិនមែនសុទ្ធតែជាភេរវៈជនទេពួកគេភាគច្រើនគឺជាជនរងគ្រោះពិតៗដែលតាមពិតទៅចង់បានតែកន្លែងជ្រកកោនថ្មីដែលមានសន្តិសុខ ហើយថាមន្ត្រីទេនៅក្នុងចំណោមជនភៀសខ្លួនទាំងនោះអាចមានមនុស្សដែលអាចមានឫទ្ធិអភិនេហាអាចខុសហើយដូចជាយុវជនសេរីអារ្យានដូចនេះ
ដែលឡៃប្រេស៊ីលវល់វល់ក្នុងអំពើពុករលួយមិនអស់មិនហើយសោះរឿងអាស្រូវពុករលួយទើបបានទម្លាក់លោកស្រីឌីម៉ារុនសេឲ្យខ្ទាតចេញពីតំណែងប្រធានាធិបតីប្រេស៊ីលមិនទាន់បានមួយឆ្នាំស្រួលបួលផងឥឡូវប្រធានាធិបតីថ្មីប្រេស៊ីលលោកមីសែលទាមេក៏កំពុងរងការចាប់ប្រកាន់អំពើពុករលួយមួយទៀតតុលាការកំពូលបានសម្រេចបើកការស៊ើបអង្កេតប្រធានាធិបតីកំពុងសារបងស្វែងរកការគ្រប់គ្រងពីប្រសិទ្ធភាពដើម្បីអាចតោងអំណាចជាប់ ថ្ងៃសុក្រទី15អូសភាទស្សនាវដ្តីសុខភាពអង់គ្លេសបានចេញរបាយការណ៍ស្តីពីគុណភាពសេវាសុខភាពនៅលើពិភពលោកប្រទេសបារាំងបានជួបចំណាត់ថ្នាក់ទី15ហើយប្រទេសដែលជួបចំណាត់ថ្នាក់ចុងពុយគេបង្អស់គឺប្រទេសអាហ្វ្រិកកណ្ដាលបើតាមរបាយការណ៍គម្លាតរវាងប្រទេសមានសេវាសុខភាពល្អនិងអាក្រក់មានការតែខ្លាំងឡើងខ្លាំងឡើងតាំងពីឆ្នាំ1900ដល់1960យើងស្ដាប់អ៊ីងសុកមិញ ឧបត្ថម្ភដោយមូលនិធិDLN Melinda Gates ការសិក្សាវិដំឡៃអំពីគុណភាពសេវាសុខភាពនៅលើពិភពលោកដោយយល់ទៅលើអត្រាមរណៈនៃជំងឺ30មុខប្រសិទ្ធភាពនៃសេវាកម្មព្យាបាលប្រព្រឹត្តទៅនៅក្នុងប្រទេសចំនួន190ប្រាំពីឆ្នាំ1600កៅសិបដល់ឆ្នាំ2015ដោយដាក់ពិន្ទុពីសូន្យទៅ100បើតាមរបាយការណ៍ដែលចែកចាយប្រទេសជាបួនក្រុមទី1គឺក្រុមប្រទេសអភិវឌ្ឍ បេប្រទេសកំពុងតែលូតលាស់សេប្រទេសកំពុងអភិវឌ្ឍនិងដេក្រុមប្រទេសក្រីក្រប្រទេសអង់ដ័រនៅចន្លោះបារាំងនិងអេស្ប៉ាញដល់តូចមួយមានប្រជាជនប្រមាណតែ85,000នាក់បានជាប់លំដាប់លេខ1ដែលបានពលទួលពិន្ទុ93លើ100អ៊ីស្លង់ជាប់លេខ2ស្វីសជាប់លេខ3ហើយបារាំងជាប់លេខ15ដោយប្រមូលបន្ទុបាន83លើ100 ចំណាត់ថ្នាក់13ដំបូងត្រូវបានប្រគល់ទៅឲ្យប្រទេសនៅអឺរ៉ុបខាងលិចទាំងអស់លើកលែងតែអូស្ត្រាលីដែលជាប់លំដាប់លេខ33ឯចំណែកប្រទេសដែលជាប់ចំណាត់ថ្នាក់ក្រោយគេបំផុតគឺប្រទេសអាហ្វ្រិកកណ្ដាលដោយបានទទួលពិន្ទុតែ26%រឿង100ប៉ុណ្ណោះអាហ្វហ្គានីស្ថានបាន32%រឿង100កម្ពុជាស្ថិតនៅក្នុងក្រុមទី3បានទទួលពិន្ទុ51%ចាញ់វៀតណាមនិងថៃដែលស្ថិតនៅក្នុងចំណោមប្រទេស ប្រសិទ្ធភាពគុណភាពសេវាកម្មសុខាភិបាលនៅលើពិភពលោកមានសភាពប្រសើរឡើងជាទូទៅបើប្រៀបធៀបទៅនឹងឆ្នាំ1600កៅសិបក្នុងនោះ167ប្រទេសបានប្រសើរឡើងខ្លាំងនេះបើតាមរបាយការណ៍ដដែលប៉ុន្តែគេបានព្រមានថាគម្លាតរវាងប្រទេសដែលមានគុណភាពសេវាកម្មសុខភាពខ្ពស់និងប្រទេសដែលមានសេវាកម្មសុខភាពអន់គឺមានកាន់តែខ្លាំងឡើងខ្លាំងឡើងសម្រាប់អ្នកស្រាវជ្រាវលទ្ធផលនៃការសិក្សានេះ គឺជាស្នូលជួងដាក់អារម្មណ៍ពិភពលោកឲ្យយល់ថាកម្រិតនៃការអភិវឌ្ឍជាតិមិនប្រកាសថាបានអូសទាញគុណភាពនិងប្រសិទ្ធភាពផ្នែកសេវាកម្មសុខភាពឲ្យបានប្រសើរទន្ទឹមគ្នាជាមួយឡើយ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianuk ning Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកអ្នកនាំស្ដាប់ដំបងគឺជានីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដោយស្រីសុភ័ក្របន្តមកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងអំពីបទបញ្ញត្តិនិងការណែនាំរបស់កជបជុំវិញការខុសសារបោះឆ្នោតមានអ្នកទទួលយកនិងអ្នកខ្លះមិនទាន់ពេញចិត្តនឹងចុងក្រោយគឺជានីតិបច្ចុប្បន្នរបស់
trong bàn xe và sơ khả phí bán ở trên phía bạch bàn. Bạch bàn là phía Campuchia nông sắp đà này. នៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះដែលបានកើតឡើងយើងស្ដាប់ការសរុបព្រឹត្តិការណ៍ទាំងអស់នោះឡើងវិញដោយស្រីសុភ័ក្រដូចតទៅ
លោកវឿនវ៉ាន់ពលករខ្មែរដែលរស់ជីវិតដោយសារតែការហែលឆ្លងកាត់មហាសាគរហើយត្រូវបានគេជួយសង្គ្រោះនោះបានមានទភូមិវត្តមកដល់ប្រទេសកម្ពុជាវិញហើយការពីរសៀលថ្ងៃអាទិត្យទី14ខែឧសភាពលគឺបន្ទាប់ពីមានការជួយសម្របសម្រួលពីស្ថានអយ្យការិយទូតកម្ពុជាប្រចាំនៅប្រទេសសិង្ហបុរីលោកវឿនវ៉ាន់ជាកម្មករទូកនេសាទថៃដែលបានសម្រេចចិត្តលោតទឹកចូលសមុទ្របន្ទាប់ពីមានការប៉ុនប៉ងសម្រាប់ពីថៅកែទូកនេសាទថៃកាលពីថ្ងៃទី
ដែលត្រូវប៉ូលីសបាតាមលោកកឹមសុខាក្នុងដំណើរទស្សនកិច្ចក្រៅប្រទេសលើកនេះលោកបានជួបជាមួយសហគមន៍ខ្មែរនៅតាមបណ្ដារដ្ឋចំនួន13បានជួបជាមួយសមាជិកសភាថ្នាក់ដឹកនាំរដ្ឋាភិបាលថ្មីស្រុកអាមេរិកនិងអង្គការក្រៅរដ្ឋាភិបាលសំខាន់ៗមួយចំនួននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីដើម្បីធ្វើបទបង្ហាញពីស្ថានភាពនយោបាយនិងការបោះឆ្នោតនៅកម្ពុជាគូជំរាបថាការពិធីអាទិត្យទី14ខែឧសភាប្រមុខបកប្រឆាំ
លោកអឹមសួស្តីអតីតប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបត្រូវបានរដ្ឋសភាខ្មែរបោះឆ្នោតជ្រើសតាំងជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញថ្មីចំនួនលោកពិតតាំងសានដែលទើបតែទទួលមរណភាពការជ្រើសរើសនេះធ្វើឡើងក្នុងកិច្ចប្រជុំពេញអង្គលើកទី8នាថ្ងៃទី6ខែឧសភាឆ្នាំ2017 ដោយឡែកក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃអង្គារទី16ឧសភាបានចេញសេចក្តីសម្រេចមួយតម្រូវឲ្យក្រុមហ៊ុននាំជ្រូកទាំងអស់អាចនាំជ្រូកចូលតែ1200សឹកក្បាលប៉ុណ្ណោះក្នុងមួយថ្ងៃដើម្បីជាដំណោះស្រាយដល់អ្នកចិញ្ចឹមសត្វជ្រូកក្នុងស្រុកគួរជំរាបថាកន្លងមកការនាំចូលជ្រូកនៅក្រៅប្រទេសមានចន្លោះពី3000ក្បាលទៅ4000ក្បាលក្នុងមួយថ្ងៃដែលធ្វើឲ្យប៉ះពាល់ដល់អ្នកចិញ្ចឹមជ្រូកក្នុងស្រុក នៅក្នុងពិធីសាកល្បងទឹកខ្មៅលោកមន្ត្រីសម្រាប់ការបោះឆ្នោតកាលពីថ្ងៃទី12ឧសភាគណៈកម្មាធិការរៀបចំការបោះឆ្នោតនិងតំណាងគណៈបកកណ្ដាលអំណាចបានអះអាងថាទឹកខ្មៅលោកមន្ត្រីគណៈតំណាងបកប្រឆាំងវិញអះអាងថាទឹកខ្មៅជ្រលក់មរាមដៃលោកជ្រះភាពចម្រុងចម្រាសនៃទឹកខ្មៅនេះធ្វើឲ្យបារម្ភពីការលួចបន្លំបោះឆ្នោតពីរដងយ៉ាងណាក៏ដោយកោជបោបានប្រកាសថាខ្លួនមានវិធានការ5ចំណុចទៀតដើម្បីការពារការលួចបន្លំការបោះឆ្នោ
ซึ่งเพื่อจุนปอร์มินีได้บรรจุยื่นบันจับสายการปิดไทยปุ่น លោកស៊ីកប៊ុនហុកប្រធានគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោជបបានបញ្ជាក់នៅមុខភាគីពាក់ព័ន្ធក្នុងឱកាសសន្និសីទសារព័ត៌មាននៅថ្ងៃទី15ខែឧសភាថាទឹកខ្មៅចំនួន 6របស់ប្រទេសថៃមិនខុសពីកោជបតេលោកសៅវ៉ាន់ដេតជាប្រធាននាយកដ្ឋានបូកសរុបខត្តកាឡាយគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាដែលបានចូលរួមនៅក្នុងសន្និសីទនេះបានបញ្ជាក់ថាទឹកខ្មៅដែលយកពីប្រទេសឥណ្ឌាលើកនេះលៀងបញ្ជាក់ទេហើយលោកសមៃកោជបមានវិធីនៃការបន្ថែមប្រសិនបើមានការលើកឡើងថាទឹកខ្មៅនេះលុបជ្រះ ប៉ុន្តែលោកមនផល្លាប្រធានប្រតិបត្តិរបស់គណៈបក្សសង្គ្រោះជាតិប្រចាំរាជធានីភ្នំពេញបានបញ្ជាក់ថាទឹកខ្មៅជ្រលក់ម្រាមដៃដែលគ្រងប្រើសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នាពេលខាងមុខនេះគឺលៀងជ្រះប៉ុន្តែលោកបានបង្ហាញជំនឿលើវិធីនៃការទាំងប្រាំរបស់កោជបដែលទប់ស្កាត់ការប៉ុនប៉ងការបោះឆ្នោតពីរដងតំណាងអង្គការ ប៉ុន្តែលោកចង់ឲ្យអ្នកសារព័ត៌មាននិងមតិសាធារណៈជាអ្នកធ្វើការវិនិច្ឆ័យដោយខ្លួនឯងលោកក៏បានគាំទ្រចំពោះវិធីនៃការទាំងប្រាំរបស់កោជបព្រោះលោកជឿថាអាចទប់ស្កាត់បានការបោះឆ្នោតពីរដងទោះបីជាមិនបានមួយរយភាគរយក៏ដោយលោកបញ្ជាក់ថាអង្គការ Conference នឹងធ្វើសន្និសីទកាសែតមួយនៅក្រោយការបោះឆ្នោតដើម្បីបង្ហាញពីគុណភាពទឹកខ្មៅនេះ
Vì thế nên các tiền phạm chống nói đã của thiên cơ chỗ bỏ bàn lực láng rùm miến thì mỗi phụng rừng ca tranh ai cả xa bằng chiếc ả tạ xin nhà nạp bán bằng ra ai cả bỏ chân áp thì bị phụng rừng phía rực cách là bỏ lê khá thị ca các đại gia lại bỏ chân áp còn ông ca ạ nụ vật ca phí nất tiên tốt ả tạ xin nhà nạp bán xin chiếc khám ái thì bài nai nôm ai lê khá thị ca ai thích lưu bỏ ấp lê riêng nơi bánh chi bỏ chân áp nên nai nôm nẹ bỏ chân áp ai thích được nhì thì bốn rùm lật đọp nẹ nghi cả nạp bán yếu bái nâng nẹ sang kết ca đa miết bánh chi chung mù nơ khăn ông bái ai tạm đán phí nất tiên tốt ở rút thót nâng tên ở nơi đọc bỏ nẹ bỏ chân áp nâng chùm lại tỷ trám cư cạp sắp sai bằng thang tiết vì cả anh vật tốt bánh nhát chùm phút chôn nát đại phương ai miên cạp hoàn trở lắm nộm ai bắt bằng tùm nốc chất lưu cạp bỏ chân áp xôm dưới chùm tha bởi tế Campuchia nâng riết trong cạp bỏ chân áp trước rước còn rắc xa không sẵn cắt anh nạp tỷ buôn ở thang ai tỷ buôn khá mì thô nạc hàng mốc đà miên cả nạp bạc này dụ bài chùm nôn đọc bi cả nạp bạc nâng châu ruông bởi cột vật chén đoàn đám bài cả thiếp nê khôm nơi khôm sẵn cắt chùm nôn mùi bôn pra mùi rồi xài xa pra mùi tu tiền mà phê pram rì thị nị khát Nốt nơi niên cầm คณะกรรมการนโยบายระบบคณะปะสังกูเชียดบานจูประชุมคณีกาปิดไซตีดาวปรามปีอุสุพีดำใบเชื้อเรืออนุประเทศแตงใบบรรทออปีกระทรวงมหาดไทยตัวตู้สกอลและคันเตกะชิพลกากาปิดไงตีมาเผยปรามิซากล่าวเกิดประชุมไปกับเพียบอนุประเทศแตงใบรุกคือลูกไซมูสุกฮูลูกเอชไอเอียงหนึ่งลูกปอลฮอมคณะปะสังกูเชียดเนื้อและซาดอดาคณีกาผลักโดนลุตี ปัจจุบันในกัมพูชามีกูสกอและมีเพชรโดยเคลียร์ประมุ่ยปอนกูนี่จะการอ้างระบอบมาแชะมันโดนสุดมนุษย์กัมพูชีจำเป็นจะองค์การสังคมสิวเวิลด์มูจำนวนในกัมพูชีกำปองตายประรบสัปดาห์มูตะกะเพียบนำไปออบออตีวีอันตรายเชียดประชังนังการเรื่องอ้างเลือเนสโรลันเพชรโดยเคลียร์ทนายตีดอกปรำปีอุสุพีกูจำเรียบท้าตีวีอันตรายเชียดประชังนังการเรื่องอ้างเนสโรลันเพชรโดยเคลียร์ขนมชนำปีปอนดอกปรำปีนี้ตระบานเรียบจำล้างกราวประเทศอบัตกรูซาน สลังเพชรโดยคณีโลกในยุโรปมาไต้หุ่นแสนบานตลอดหมกดอกกัมพูชีวิ่งห้อยกาปีเวียเมาดอบยุบไงตีดอกปรำปีไข่อุสเพียบรรทออปีบรรจับไต้ประจุมตกมูลสายกวัดหนึ่งเพลย์สำหรับไต้หะประดับบัตรก้าอันตรายเชียดนั่งดำนาตุสนาไต้ระยะเปิดปรามไงในประเทศจันในปีกรงเปกังลูกหุ่นแสนบานจูบฉีมวยประเทศสเพียประสานนโยบายประชาชนจันประเทศสเพียดำนางประชาชนจันในยุโรปมาไต้จันนั่งโจรวมเวทีการจุ่มร่นสับสายประจักรรมหนึ่งเตส จอกัมพูชีจันชนำปีปอนด์ดอกปรำปีแถมเตียจมพูปัญหาเศรษฐกิจเพื่อกี้จันกัมพูชีบางประเทศท้านั่งจมร้อยออยเมียนตุ่มโฮมปรำมวยปอนเลียนดอลลาร์สระอเมริกในขนมชนำปีปอนด์มาเผยกู้จมเรียบท่านี่คือเจดมนาตุสนาเต็งเลือกติบุ้นระบาดโลกในยุโรปมาไต้หุ่นแซนเตการปฏิจันบารอดจับปีชนำมวยปอนด์ปรำบุรุษการสระบุญหมอกโลกในนิ่งกับปงสนับการสรบปฏิการกัมพูชีประจำสัปดาห์ สหปริญญาบานสนาอ้อยสาระดำบงในตุลาการขมายกระห้องดอนเตียโตดักปุ่นตะนีกีออมมูชีวัตจำปูจุนจอบเจ้านวลเจียนนึงคิวสมพรนึกขนงสมนมเรืองส้มโซนปีแบบปีนี่คือเจียไว้ได้สหปริญญาบานเหมือนเจียนึกขนงสารณะบรรจับกันปีเพียสะได้ดาวเลือกองแฮดขนงสมนมเรืองส้มโซนปีแบบปีได้บานดักจูนองจุ่มนมจุ่มแร่สาระดำบงกาปิดามไข่อุสพีกันลองตือเนี่ยนองเปียสาระได้ขมายกระห้องมาเหมือนเจียท้าสมนารบบอสหปริญญาอย่างดุชนะทุลา ขณะได้จุนจอบเช้าบานสนาสมอ้อยอองจุ่มนุ่มจุ่มแร่ตุ่มแร่เช้ากาเช้าต่อกันนั่งรอเล็กอ้อยคลุ้นเมียนสไลพีบลังวิงเอ็มราชนาจุนปอร์เมียนได้จิกาจับไส้ลังวิงขนมสมนมเรืองโซนโซนปีแวะปีเนี่ยนอมปีสลากได้ขมากระห้องลูกนิดแพตระบานอ้างในทั้งไงติดตาปรังใบเขาสัพเพนิธาสหประเทศอันยาบานสนาอัลตลากาดำบงในสลากได้ขมากระห้องปรังเตียโต้จนจอบเช้านวลเชี่ยนังเขียวสมพรดับปอนทินิกีอ้อมมูจิวิตจังเอาดับปอนทินิกีอ้อมมูจิวิต รู้สหประเทศอันยาไปเจรณาเคยอัมพีเพียบทุนโง่ในอำเภออุกรัฐระบาดจนจับเจ้าแต่บ้านทัวร์อัปประจิจิตังมู่รองตุกเวตเนียคลับซาหนึ่งมังกรสลับชีวิตมนุษย์ชีชรานลินเน่ดอยไล่กรมเมทวีนอมมุกดำนางดามันดังรถปะเวนี้บ้านสำแดงกาคอมโทรจมปัวสำนาระบาดสหประเทศอันยาหนึ่งสนาไออังจุ่มนุ่มพิมเรียปินเนตหรืออังชบับจมปัวสำนาระบาดสหประเทศอันยาบรรทายปีเลนี้สหเมทวีในดามันดังรถปะเวนี้ก็บ้านสนาส้มเอาตัวตัวสกอลในพอต่างระบาดคลุ้น
ព្រមទាំងសម្រាប់ផ្ដល់សំណងក្នុងករណីជនជាប់ចោតត្រូវបានរកឃើញថាមានពីរដ្ឋភាពចំពោះឧក្រិដ្ឋកម្មដែលបានចោតប្រកាន់ប៉ុន្តែផ្ទុយពីមេធាវីការពារដើមបណ្ដឹងរដ្ឋបវេនីនិងសហប្រតិអញ្ញាក្រុមមេធាវីការពារក្តីនួនជានិងខៀវសំផនបានអះអាងថាកូនក្តីរបស់ខ្លួនមិនមែនជាអ្នកទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មដែលកើតឡើងឡើយមេធាវីជនជាប់ចោតបានស្ដីបន្ទោសទៅលើវៀតណាមដែលបានធ្វើឲ្យរបបខ្មែរក្រហម បានស្នើសុំឲ្យសាលាដំបងនៃតុលាការខ្មែរក្រហមទម្លាក់ចោលការចាប់ប្រកាន់និងដោះលែងជនជាប់ចោតឲ្យមានសេរីភាពសូមជម្រាបជូនថាសំណើទាំងអស់ខាងដើមនេះនៅមិនទាន់ត្រូវបានពិចារណាសម្រាប់យ៉ាងណានៅឡើយទេខណៈដែលភាគីពាក់ព័ន្ធនឹងត្រូវបង្ហាញតិលិខិតផ្ទាល់មាត់របស់ខ្លួនលំអិតលើសំណើទាំងនេះនៅក្នុងសវនាការសេចក្តីសន្និដ្ឋានបញ្ចប់ការសាកសួរដេញដោលលើអង្គភស្តុតាងក្នុងសំណុំ រឿងសុនសុនពីរវគ្គ2សាវនាការនេះគ្រោងធ្វើឡើងចាប់ពីថ្ងៃទី13ខែមិថុនាឆ្នាំ2017គោលរំលឹកជូនថាសំណុំរឿងសុនសុនពីរវគ្គ2ផ្ដោតសំខាន់ទៅលើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ប្រឆាំងនឹងជនជាតិចាមនិងជនជាតិវៀតណាមពាក់ព័ន្ធទៅនឹងសហគមន៍មន្ទីរសន្តិសុខការរៀបការដោយបង្ខំការរដ្ឋានការងារការបោសសម្អាតផ្ទៃក្នុងនិងជម្លោះប្រដាប់អាវុធជាដ
ដែលត្រូវប៉ូលីសបាត់ទោះបីជាអ្នកទាំងពីរត្រូវបានប្រន្ទាទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតនៅក្នុងសំណុំរឿងស៊ុនស៊ុនពីវគ្គ1រួចហើយក៏ដោយលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ សាកសពទាហានមួកខៀវកម្ពុជាចំនួន4រូបដែលបានពលិជីវិតនៅប្រទេសអាហ្វ្រិកកណ្ដាលអាចនឹងមកដល់កម្ពុជាវិញនៅថ្ងៃសៅរ៍ឬអាទិត្យសប្ដាហ៍នេះបន្ទាប់ពីខកជើងយន្តហោះការពីថ្ងៃប្រហ័សទី15ខែឧសភានៅពេលសាកសពទាហានមួកខៀវមកដល់កម្ពុជារដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាគឺលោកទៀបាញ់នឹងចូលរួមទទួលសពយុទ្ធជនមួកខៀវទាំង4នេះផងដែរ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនិងចេញសេចក្តីសម្រេចមួយជួសិទ្ធបោះឆ្នោតរបស់សមាជិកសំខាន់ៗរបស់ខ្លួនចំនួន9រូបដើម្បីជំរះមន្ទិលរបស់មហាជនលើឯកញ្ញភាពរបស់ស្ថាប័នរៀបចំការបោះឆ្នោតកំពូលមួយនេះលោកទេពវិថាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានថ្លែងការពីថ្ងៃទី15ឧសភាថាក្រៅពីក្បាលម៉ាស៊ីនកោជបប្រាំបួនរូបខាងលើបុគ្គលិកលេខាធិការដ្ឋានអាចទៅបោះឆ្នោតតាមធម្មតាបាន រីឯ5ហាក់សាត់វិញលោកទេពវិថាគាត់សម្គាល់ឃើញថាកន្លងមកព្រះអង្គមិនដែលយាងទៅបោះឆ្នោតនោះទេសូមអញ្ជើញស្ដាប់ប្រសាសន៍លោកទេពវិថាដែលជាការចាប់ផ្សាយឡើងវិញតាមច្បាប់គឺមានតែសមាជិកកោជបទេដែលត្រូវភ្ជួរសិទ្ធិបោះឆ្នោតសម្រាប់ការបោះឆ្នោតកំតែកន្លងមកគាត់បានចុះឈ្មោះបោះឆ្នោតហើយកោជបនឹងចេញសេចក្តីសម្រេចមួយដើម្បីចងយាយទៅភ្ជួរសិទ្ធិបោះឆ្នោតរបស់សមាជិកកោជបនៃអគ្គលេខាធិការដ្ឋានគឺមានស
លោកនៅមានកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍អេឌីស៊ីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំឡងបានបញ្ជាក់ថាគិតត្រឹមរសៀលថ្ងៃសុក្រទី15ឧសភាប្រជាពលរដ្ឋដែលរស់នៅអាគារបូឌីងសចំនួន336កៅសិប៦គ្រួសារឬស្មើនឹងជាង80%បានទៅចុះកិច្ចសន្យាទិញលក់លំនៅឋានរបស់ខ្លួនទៅឲ្យក្រុមហ៊ុនអារ៉ាកាវ៉ារបស់ជប៉ុនបន្ទាប់ពីយល់ព្រមលក់ក្នុងតម្លៃ1400ដុល្លារក្នុងមួយម៉ែត្
ក្រុងធ្លាប់បានជួលដំណឹងពីការហាមឃាត់ការហែកក្បួននៅផ្លូវសំខាន់ៗផ្សាររបស់រដ្ឋនិងទីសាធារណៈមួយចំនួនដើម្បីបញ្ជាការកកស្ទះចរាចរណ៍យ៉ាងណាក៏ដោយនៅក្នុងកិច្ចប្រជុំជាមួយគណៈបកនយោបាយកាលពីព្រឹកថ្ងៃសុក្រម្សិលមិញក៏ជួបបានអះអាងថាសាលារាជធានីភ្នំពេញអនុញ្ញាតឲ្យគណៈបកនយោបាយចូលចែកខិត្តប័ណ្ណនៅតាមផ្សាររបស់រដ្ឋទាំង23ក្នុងរាជធានីភ្នំពេញបានប៉ុន្តែការជួបជុំហែកក្បួនក្នុងបរិវេណផ្ស
ប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូប៊ីយោទិកជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH
สกอตวิจัยไลไอเกตินในการวิจัย CUS ศึกษาดับเบิลคุณภาพศึกษาดับเบิลสมรรถภาพวิจัยชีวะศึกษาใน CUS สินเวนจูจึงกลุ่มคนแต่เมื่อกุดได้นวมประดับมุกคาเฟ่ปีไปลันเนื่องมาโดเกรีคริสตานมิโครเฮรันวัตโธ LOLC ดับเบิลกำเนิดริจุมรันสลาเรียนอันตรายฟิบอเมริกัน AIS จีสลาจำในตูเตอร์ขมายได้พัฒนาตื่นเลือกคุณภาพวินัยหนึ่งเซวากรรม AIS สมเลือกตัดจัดรอลกายกจุลอาชีสไรคณีต่างหลายในขนมสังคม ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោចបោះការពីថ្ងៃសុខមិនសិលមាញ់បានជួបជាមួយតំណាងគណៈបណិយោបាយនានានិងអ្នកពាក់ព័ន្ធឯទៀតដើម្បីផ្សព្វផ្សាយនិងណែនាំដល់គណៈបណិយោបាយខណៈដែលការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងចាប់ផ្ដើមនៅថ្ងៃទី21ឧសភានេះក្នុងចំណោមចំណុចជាច្រើនដែលបានលើកឡើងដល់កោចបោះ ការកំណត់ចំនួននិងការកម្រិតបែបបទឃោសនានានាដូចជាការឃោសនានយោបាយនៅក្នុងផ្សារជាដើមត្រូវបានជំទាស់ផងដែរពីគណៈបណិយោបាយមួយចំនួននិងអ្នកពាក់ព័ន្ធយើងស្ដាប់សេចក្ដីរាយការណ៍របស់ញឹមសុផល លោកអែមសុផាត់សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលើកឡើងជុំវិញនីតិវិធីនៃការហែកក្បួនឃោសនាបោះឆ្នោតថា សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឋានៈទី4ឆ្នាំទី2020នេះការឃោសនាមានរយៈពេលដល់14ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2020ហើយគ្រប់សកម្មភាពឃោសនាបោះឆ្នោតទាំងអស់ត្រូវបញ្ឈប់20មុនមុនថ្ងៃបោះឆ្នោតដូច្នេះរាល់សកម្មភាពឃោសនាបោះឆ្នោតត្រូវហាមឃាត់នៅមួយថ្ងៃមុនបោះឆ្នោត នឹងនៅថ្ងៃបោះឆ្នោតក៏គេមិនឲ្យឃោសនាដែរហើយជាពិសេសគឺយប់ថ្ងៃសៅរ៍មុនថ្ងៃបោះឆ្នោតគឺត្រូវហាមឃាត់ជាដាច់ខាតដែលកន្លងមកចេះតែមានបញ្ហាដែលលើកឡើងថាមានសកម្មភាពរាត្រីឆ្កែព្រុសដូច្នេះចំណុចនេះគឺសូមឲ្យហាមឃាត់ដាច់ខាតតែម្ដងលោកអែមសុផាតណែនាំពីរបៀបរបបនៃការហែកក្បួននៅក្នុងឱកាសនេះដែរ ការហែកក្បួនឃោសនាបោះឆ្នោតសំដៅលើការហែកក្បួនព្យុហយាត្រាឬក្បួនដំណើរដោយថ្មើរជើងឬដោយយានជំនិះគ្រប់ប្រភេទដែលរៀបចំឡើងដោយគណៈបកយោបាយដែលមានបញ្ជីបេតិជនឈរឈ្មោះបោះឆ្នោតក្នុងឃុំសង្កាត់ពាក់ព័ន្ធការហែកក្បួនឃោសនាបោះឆ្នោតត្រូវកំណត់ដោយទម្រង់និងទំហំដោយខាងក្រោមមានការរៀបដំណើរជាក្បួន មានបាត់បដាពាក្យស្លោកផ្សារនយោបាយនៅភ្ជាប់នឹងរថយន្តឬនឹងទូចក្រយានយន្តឬនឹងត្រីចក្រយានយន្តនឹងមានការចាក់ផ្សាយដោយឧស្សាហកម្មហើយមួយទៀតគឺចំនួនអ្នកចូលរួមមានចាប់ពីដប់អ្នកឡើងទៅអញ្ចឹងបើសិនជាតិចជាង10អ្នកអានឹងមិនមែនជាការហែកក្បួនទេដោយប្រើប្រាស់យានជំនិះគ្រប់ប្រភេទក្នុងការឃោសនាបោះឆ្នោត ដែលមានរថយន្តចាប់ពីមួយគ្រឿងឡើងទៅអមដោយទូចក្រយានយន្តឬត្រីចក្រយានចាប់ពី5គ្រឿងឡើងទៅលោកស្រីមេងសុភារីតំណាងគណៈបកសង្គ្រោះជាតិបានតវ៉ាជាមួយមន្ត្រីកោជបោះឃោសនាដែលមានចំនួនចាប់ពី10អ្នកឡើងទៅខ្ញុំឃើញថាចំនួននេះហាក់បីដូចជារដ្ឋបတ်នៅក្នុងការដែលគណៈបញ្ញោបាយធ្វើការ ធ្វើសកម្មភាពក្នុងការឃោសនាក្រៅពីការហែកក្បួនពីថ្ងៃពីព្រោះថាគណៈបញ្ញោបាយធ្វើការហែកក្បួនតែពីថ្ងៃទេក្រៅពីនោះគឺជាសកម្មភាពផ្សេងៗដែលគណៈបញ្ញោបាយអាចធ្វើបាននៅក្នុងនោះក៏រួមមានការដើរចែកបានតាមផ្ទះអីជាដើមហើយបើសិនជាកំណត់ត្រឹមតែ10អ្នកដូច្នេះខ្ញុំសួរទៅវិញថាចុះបើសិនជានៅក្នុងឃុំសង្កាត់នោះសូម្បីតែក្រុមប្រឹក្សាអាសនៈអាសនៈដែលក្រុមប្រឹក្សាឃុំសង្កាត់វាមាន11ឧទាហរណ៍ តែអាសនៈមាន11អាសនៈទៅហើយហើយគ្រាន់តែបែកប្រៀបទាំង11នឹងចង់ដើរទៅបង្ហាញមុខវិជ្ជាពលរដ្ឋអញ្ចឹងគ្រប់ទុកថាជាការដែរដើរហែកក្បួនដែរហើយមិនអញ្ចឹងហ៎ចាដូច្នេះហើយការកំណត់ត្រឹម10អ្នកវាហាក់បីដូចជាចំនួនមួយដែលកម្រិតខ្លាំងពេកសូម្បីតែថាហែកក្បួនឲ្យហែកតែ2ដើមហើយហើយរហូតមកដល់ចែកកណ្ដាស់ចែកខិតតបានតាមផ្ទះទៀតកំណត់ត្រឹមតែ10អ្នកទៀតអញ្ចឹងវាហាក់បីក្រោម10អ្នកទៀតអញ្ចឹងវាហា
สิ่งใดนั้นงบมันเหมือนเช็ดชั่วมันได้ทิศซ้อมตีมันให้อย่างปีกาให้ขบวนทิศซ้อมตีบุ้ยคือตุ่มลงโบกเฉลี่ยทิศซ้อมตีปีตุ่มหงตุ่มลงนั่งตุ่มหงโบกโจกนี้คือจีการให้ขบวนโดยเฉพาะตุ่มเยอะเหมือนนุ๊กน้องเนี่ยนะน้อยเหมือนชั่วเตยนั่งตุ่มลงระบอบเบี้ยนะ
tha chỉ cả hai khuôn ở đây cứ sông sông cùng con trở lòng sắc xa từ lứa sẽ đây là non luôn làng mình ជាមួយគ្នានេះលោកយ៉ងកំអេងនាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋនៅបីសន្តិភាពនិងអភិវឌ្ឍនិងជាអ្នកនាំពាក្យបន្ទុកស្ថានភាពបោះឆ្នោតក្រមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ហាក់បង្ហាញនៅយោបល់មិនពេញចិត្តចំពោះអ្វីដែលជាការលើកឡើងរបស់កោជបតែកបួនដែលគាត់ឯងនោះវារៀងជាអៀនបន្តិចបាទហើយម្យ៉ាងវិញទៀតបើសិនជាយើងគិតថាបបលៀនណាបាទបបលៀនប្រព័ន្ធមានឡានអីក៏ណាបែកជនចូលឈ្មោះហ្នឹងនៅបើនៅគុំសង្កាត់ធំបបពេញតែប៉ុណ្្នឹងគាត់ណាបែកជនពេញសិតហើយទៅរងនឹងបំរងអីទៀតមកគេទីនេះបើថានឹងហែកបួននេះចោលហើយបាទនៅមានបបាបាទលោកទេពនីថាអគ្គលេខាធិការកោជបពន្យល់ ការសំខាន់ដែលយើងរៀបចំនីតិវិធីដែលកន្លែងខ្លះមានកម្រិតមានអីហ្នឹងគឺវាមិនមែនផលប្រយោជន៍តែសម្រាប់ការឃោសនាបោះឆ្នោតតែមួយទេវាត្រូវវាពាក់ព័ន្ធទៅនឹងជីវភាពសង្គមមួយទាំងមូលបើការឃោសនាគ្មានសម្រាប់ធ្នាប់ហើយធ្វើអ្វីស្រេចតែចិត្តទាំងអស់គ្នានោះគឺសង្គមទាំងមូលត្រូវគាំងដោយសារការឃោសនាកុំថា4-10ថ្ងៃតែមួយអាទិត្យហ្នឹងក៏ត្រូវវិញដែរ នៅផ្សារបើសិនជាបដ້ອຍឲ្យគណៈបកចូលទៅឃោសនាបើកវេទិកាផ្សាយមីក្រូពេញក្នុងផ្សារអ្នកលក់នឹងគឺលក់បានដំណឹងឲ្យរត់អស់ហើយអត់មានណាស្ដាប់ទេនឹងអញ្ចឹងទេនីតិវិធីនឹងការរៀបចំមួយចំនួននេះគឺដើម្បីរក្សាសម្រាប់ធ្នាប់ផងដើម្បីបង្កបរិយាកាសឲ្យគណៈបកនយោបាយបានចប់ផ្សាយគោលនយោបាយរបស់ខ្លួនជូនអ្នកបោះឆ្នោតផងហើយដើម្បីអភិជាប្រព័ន្ធអ្នកបោះឆ្នោតបានទទួលការផ្សព្វផ្សាយរបស់គណៈបកឲ្យបានទទ
ដែលត្រូវប៉ូលីសបាតាមកោចបោកគណៈបញ្ញុបាយអាចហែកក្បួនធៀបសំពីបង្ហាញអំពីការហែកក្បួនធៀបសំពីមេហ្គាហឺតសៀមរាឃុសដែលត្រូវប៉ូលីសបាតាមកោចបោកគណៈបញ្ញុបាយអាចហែកក្បួនធៀបសំពីបង្ហាញអំពីការហែកក្បួនធៀបសំពីមេហ្គាហឺតសៀមរាឃុសមួយទៀតនៅក្នុងផ្សារលោកស្រីមេសុភារីសំដែងនៅភាពងឿងឆ្ងល់និងលើកជាសំណួរថា មួយទៀតនៅក្នុងអាកន្លែងនេះវាហាក់ដូចជាទុយគ្មានទឹកផងថាការចូលចែកខិតតបាន់នៅក្នុងផ្សារគឺអត់ឲ្យលើពី10នាទីអញ្ចឹងបើសិនជារាប់ទុកថា10នាទីជាការហែកក្បួនដែរអញ្ចឹងបើសិនជាចូលចែកខិតតបាន់នៅក្នុងផ្សារ10នាហ្នឹងហៅថាការហែកក្បួននៅក្នុងផ្សារដែរឬក៏យ៉ាងណាព្រោះនៅក្នុងផ្សារគឺឲ្យចូល10នាតែដល់ទៅពេលឲ្យចែកកដាស់មិនឲ្យចែកលើពី10នាយកបញ្ជាក់គ្នាព្រោះអាកន្លែងហ្នឹងចា លោកអែមសុផាប្រាប់ទៅវិញចែកខិតតបាន់ក្នុងផ្សារវាថោកទីតាមភូមិវាអាចរំខានទៅដល់អ្នកលក់អ្នកដូរអីចឹងជាដើមឡាស់ឬក៏ភូចសំណាំធ្នោកជាដើមអញ្ចឹងរូបភាពដែលចែកខិតតបាន់នេះមិនប៉ះពាល់ទេនេះតាមការកំណត់របស់កយបគឺបែងចែកច្បាស់អញ្ចឹងការឃោសនាជាការឃោសនាតាមរូបភាពក្បួនដង្ហែគឺវាមានចង ដោយបដាសានយោបាយសេសីសោបបែបយ៉ាងហើយមានបំពងសម្លេងទៀតអានឹងគឺចាត់ទុកថាជាការឃោសនាសម្រាប់លោកយ៉ងកំអេងការដាក់កម្មវិធីឃោសនាជាបន្តបន្តគ្នានៅក្នុងផ្សារដើម្បីផ្ដល់ឲ្យគណៈបកឃោសនាគឺជាជំរើសមួយដែលលោកស្នើថាកោជបគួរមានវិធានការដូចនេះចាសសូមច្បាប់ខ្ញុំថានឹងគឺ มันกูเอาเงินกาต้มไม่ได้บาดกูท่าโจบอนั้นกูแต่เพื่อกาสำรองสำรวจอยู่มวยนังข้ามฟ้าอยู่มวยอย่างนี้ท่อหายเตอร์หายมียาวิ่งเทียดโดยจะคอยโจบอท่าแบบมาตามาเพย์พรำนั้นคือเมียนโรคสำหรับมาเพย์พรำสำหรับออยกิโคสนาหายอย่างนั้นออยจะติดกับกรรมที่ดำไปแต่โคสนาต้องมาไหมบาดหรือก็เลยกรรมที่ออยกันตั้งนั้นคือโคสนาต้องมาไหมบาดเห็นทำไม่จำต้องโจบอต้องลบเองนะเตอร์ต้มการอนุญาตเองนะห้องให้เตอร์บาดกูนั้นยังจะเจ๊กเนี่ย ดังมุนอ่ะเฮ้ยเมียนไอ้ดักกรรมที่เตอร์มาตะมวยมวยไอ้กีก็ระดักกรรมการคุมสังกัดที่จังการบอยชอบก็นั่นยิ่งใช้เจียการไตรได้ก็มอไอเวียเมียนเพียบยัยง่ายจังลูกสาวโซรินะมันเจียปีการเงียบบอกโกโจโม่ได้อันตรากรมเตอร์เนี่ยกรุบกรองซะสำหรับการโฆษณาระบบคณะปะนโยบาย ตึมเตมตึมการให้บุญนี่ในการขับรถเนี่ยใจขัดมันเหมือนไหมเหมือนเมื่อที่การให้บุญเนี่ยลอยซาคลาดมาจากซาด้วยกันนะรุกรงซาเหมือนเอาอย่างนี้นะเติมโตโจบอเชนหรือขัดมวยส่งเอาอภิบาลวิจิตรไม่ใช่นะรุกใครต่อมาบอกก้อนเล็กกันนักวิศวกรราคุ้มบอกก้อนเล็กกันนักวิศวกรทำไว้เอาอย่างนี้นะปั้นยุบไปบ้านโจทย์ใจขัดมันในคำซาโจทย์ใจขัดมันในคำซามันเอาลึกดีทำเนี่ยประกาศมันเติมเปล่า
ôm có một con lên con cái ba mình thì anh muốn đôi chị bật thằng thắp bật hai chữ tiền tiền con cái lên đấy cứ ở nhà thó bán riêng trong tí tăng sầm lá cá chắp sái xa nửa bãi rưỡi trăm thiên nửa bãi bọc nạp bạc lực nông mùi ngay đại cả nạp bạc nửa bãi prai prai xa nửa bãi chạy khát bàn hai sông bị chia tháp xa vót lực nông rìa rìa lùng quanh miên bằng tây nam chiêm sầm lá đóng bún hai cái cá bún sao bắt cháo đang trào ở phía xa người sao đóng bún xa tiếp chỉ mỗi khi này lục sao vấn đề đầm nàng cả nạp bạc bị chôn con bị chia bằng hai pi chùm hồ sầm lọp sầm rúa nông niêm khai đổi khía lục lực lang tha cả hai bốn nâng mình miên ở vây chỉ ôp sạ tề lực pi ní lục vấn đề sầm đai pi ca dồi sọp tam cả lực lang robot cơ chịu bỏ cơ chịu bỏ cứ sự vây cứ cột mình hạt khó đôi cả đồng mặt kia đôi cả đôi chỉ đồng vật tiền đồng làm chúng cột bàn chỉ hay như ta cứ sự vây đồng bây giờ sao sầm đập ngọt chiều sét sầm đập nốt vay nâng là bị điệp rối trong công ca quốc nào nào ว่าយើងក៏មិនចង់ឃើញដែរខ្មែរហើយខ្មែរដូចគ្នាថាទោះបីនៅក្នុងមានអ្នកនេការខុសគ្នាក៏ដាក់បាក់ខុសគ្នាតែពេលហើយខ្លួនខុសណាក៏យើងមិនចង់មានបញ្ហាដូចថាតែពេលឃើញគ្នាដូចសត្រូវហ្នឹងក៏ខាងគណៈបព្វជិជនអត់មានចង់ឃើញចឹងទេអញ្ចឹងប្រសូកាទាំងអស់ហើយបើយើងគិតទៅច្បាប់គាត់ជាទេពធានការបោះឆ្នោតគឺយើងមើលទៅគឺមានគ្រប់គ្រាន់បើយើងអនុវត្តឲ្យតបានគ្រប់គ្នាគឺវាអត់មានជាបញ្ហាទេអញ្ចឹងសំខាន់ទៅលើ
thêm từ lời chụp bắp từ lời gọi là chia thì đây này nói nó cứ cái nào phải chuyên trộn cảm chứ cứ ai chặt đuôi giọt bán đuôi giờ mới thấy rồi đồng tiền chết đấy hai cuốn đọc nhớ tại vì mình thiệp xòm tùm hôm hay đang thiệp xòm bên thêm bị cá sấu bị chú lục nè niếng ai chôn tự án rước đáp gặp sai lòng vĩnh công việc thi tăng sống robot bị chú barang AFE nước nông kỳ hạ tùm phố www.khmer.ofi.fo rước chi phí sa barang www.khmer.rfi.fr Bot Yoga Campuchia nâng riêng trong cả bọt nó chưa được rộng rạc xa khung sân cắt nơi thường ngày tiên buôn mì thô ná hay cả bọt nó chưa được xảy ra chạy rõ sập hía nâng thua lãng nơi chân nằm bì bọn đập ra bầy Bộ rõt nhạc bọt nó bán ăn thạp bán tìm luôn từ bọt nó rủi hai mực đoàn bề nì Bộ rõt từ bọt nó đã mời em mình cả riêng trong ràng sân khung chiết tạm rồi chạy cả chưa được mệnh đặc nóm nâng đi chỗ ra mặt trời Bộ rõt mùi chùm nuôn một bị khát cầm bông chân năng, ta kéo nâng rịch thịnh đồng bình, chẳng áo mà chạy chân nót, xùm rúa xe và sạc hạp hì bá, áo miên phép lọc ra xa, chương bình bạch bọn. Xùm sạp bọn chú ca đã rịp trăm chút, đòi âm nà vấn đôi tỏ từ. Nhưng miên ta miên bắn bó chân nào để giúp vô lấy? Chà nâng ai nhưng miên nó hài, bắn lấy. Chào chú hài, ngày không nâng ạ vọt hùng không mà nâng... Ngày tí buôn khai mịn thô nà chân nằm bị bọn đọc bằng bình ní, bởi tế Campuchia nâng liệp chọn cả bó chân nào chỉ được rước cổng bạc xa khung dừng cạn. Cả bó chân nào đại bó rọt bán châu chung mục bó chân nào mùi chùm nôn á áng thà. Bố quát bán tìm nâng chênh tự bó chân nào lúc mần khàn lòi. Mày không nâng ạ vọt hùng không mà nâng... Chỉ nhạc bó chân nào lược tí mùi nâng chì vật rồi bó lúc bó rò mà nhạc mộc bị khai tạc cáu. Cả bó chân nào rồi bó quát nằm ấy chỉ được rước mê khung nít cư quát chọng ỏi phung khung rồi bó quát. Miền cả đi chùm ràng chỉ rùm đạp đi chùm ràng. Pi mùi ả nát, từ mùi ả nát. Chỉ bó đó để miền cồn mùi quát bán dễ thà xà lá riêng thờ thân nôn một tí bếp cư chìa vây để quát chọng bán trên kì chọng bán chỉ xâm khăn từ tiết nút. Cư quát xâm ai xê va sô khá phí ba nơi ta mận đôl sô cập hiếp nực nông khúm đâm ná cả lọ. Miền cụ bếp từ tù phí ba bó rọt cụ bê về lía. Miền thân nám cụ bán bó đó ở nhà chung ngư. Nhi dễ chọm tớ rọt thằng ngày nít. Thân nông nghiêm chỉ nhạc cây cỏ quát khó ná. Bị rừng chư thật cạt nụ. Cô bá ấy bóng nèm nèm ta chư. Thầy nèm mối chôn ấy rùa xa, rồng rùa xa khá tì to là chẳng. Bà bê chư tao lời cãi thân ăn câu và admin smart phía tinh. Thì tôi là admin smart phía tinh nhưng mà. Sống khai này kê cứ tam hôm khôm ôi miền flow, miền tức. Phá vẻ khổ khoan miền flow. Ôi chìa chôn dân phơm na bàn o. Hay nâng miền tì bên miền lá riêng khổ khoan. Đại xa thì quạt miền đầy tịch. Mình ai bà cô bà bò thư xài trên châm chỉ vật bán. Bà rõ rụp ní, bàn lại một thư cà mà cò xâm nắng nơi phụ nông bình nịp bà chà bò ní. Chỉ cà mà cò lũ cầm láng quạt nị dây thà cà nghị cà rào bà bòn. Đôi chỉ cà mà cò xâm nắng ní, mình sợ chỉ miền chấp bắp thạ bàn rọt dọc chật cục đắc nụ tì. Cà mà cò xâm nắng thư cà bà xong bình, bà bà nẹ mà cà chất lọ, bà bà mà chà xâm nắng chất thóa, cà nghị cà mà cò xâm nắng tự tụ bàn phò lọ. Còn tế bà bà nẹ mà cà chất mần lọ, cà mà cò xâm nắng khá, thư cà mần bàn prạ khai nụ lòi.
cả bỏ chân áo nửa bì khẳng mộc ní, cả mà có xâm nón rụp ní, có chọn ở miền cả dược chất tục đạp bằng thay vì cái đạp bạc này dô bái, chung bù lẹ khẳng cả nghĩa rồi bỏ cả mà có xâm nón nụ đài. Mà chẳng ơi, rồi thả bà dược chất tục đạp như thế này. Mà ngày tam cả lấy khá là bán thay bán thâu chứng, thôi bán mà ngày đọc riêng lên. Chỉ bỏ rốt mộc bì khát cầm phùng chân áng, chỉ nhạc rù hạ sài nâng rồi bỏ nê sát. ปัตตานิยานิสัตไวซายสปรามชนามเนียบานิเยธาไตรเนไดตันเดซาบมันสอดเติ้ลปีมุชนามเติมมุชนามโดยสาแต่เมียนบอดละเมอเนสัตเกิดเมียนจรานการเนสัตแบบทอมจิตโดยจีริเมืองปีบะหนึ่งจับไตรเยอะมกลุจึงจมจีวิตนะนิเปปัจจบันนี้สำหรับการบอดชนาวเดปีขังมกกดจองบานเมคุ้มได้เจตุสกัดบอดละเมอเนสัตหรือจองบานขณะปะนโยบายได้เมียนกู้นโยบายฉบับล้อตุสกัดบอดละเมอเนสัต นึ่งจะถ่ายดาสะทุนเทียนพอมาจีดโอ้ยกรอน่ะกรอน่ะดักมองจังบ้านเลยจ้าจ้านั่งไงไถจ้าตะอ่อนเตอร์อ่อนเตอร์ไถดักมาควันดักมันติ่งก้อยหอบนั่งอ่ะยังมีระบอไอ้ทมทมรัวมีดักมองนั่งดักมองตะโกเธอสลายติ่งตัวจ้าน่ะอย่าบานหอบแต่โอ้ยได้ติ่งตัวจูเลกี้ตะน่ะยังจูเลกี้เฟอร์แต่ยังอดเมียนมาตะเพียติ่งไถเนี่ยไอ้จูเลกี้ตะบานคลาหมาตะน่ะ จีปรอดกรีกรอมันเนี่ยพ้องสตรีดุกนี้นี่เยียดทาปัญหาสกปรกเพียบก็จีกงบอระบกวัดหนุดได้เนี่ยสไลบานี่เยียดทาเสวาสกปรกเพียบระบกวัดนี่เปปัจจบอนนี่ไทรนะได้กอดติบะนึงตัวตัวกำปงเมียนจึงงือภายในกำปงก่อพ้องสตรีมีเนี่ยนี่เยียดทากอดมันเฮียนตัวเวียกัดกำปงก่อระบกวัดเนื้อมันตีเป็ดมันตีโดยซาแต่เป็ดบานตีไทรมือโดยเดลาเมียนมือโดยเดลากอดบานตรอมชื้อมันตัวเป็ดกะบอชนาวในเปคางมก กอดกอดจองเอาเมียนการีจำเริญทางเสวาพิชิบ้านนี่ได้จ้าชื่อเนี่ยมันยมอ่ะยมปวกกอดนังมาในเปียเลยเนี่ยเป็นอาจยังหกไอเต้นนะเวียเรียนชื่อนะหกไอตัวจ่าเรียงเริงไอชื่อยมอดเมียนเลยตัวเวียให้เนี่ยเป็นอาจยังจองตัวเวียยมอดเมียนเลยตัวเวียใครขวานจะโจลระบังสวาเก็ตปลาเมื่อยนะเวียจองยังอาจจะยังสิใจเวียอ๋อหาเสมอนะมวยมากระบัดสายเสมอเหมือนเดิมร้อยนะมากระบัดนะ มาโรยจ้านังไงโดยทาบานตีเป็ดโดยจังโกนจ่าเลยชื่อได้ใจโยมเอาเต้ยอย่าไปยืนหยับตามใครนึงหยับมันจะหยับน่ะไปเป็ดใครได้ก็หยับเลยแต่ยืนเมียนลุยจ้าจังบานไหมจังบานเป็ดรวนจะช่วยเชื่อมาจ้าสิริเต้ยหนึ่งจ้ายังไงที่นี่ใครก็ยังช่วยยังที่ สตรีเมียเปียมันเนี่ยได้เมียนโกนปีเนี่ยในขนมบรรทุกนึ่งกำปองรูเนยขนมเรียนชนิดนุ่มปิ้งสตรีมันเนี่ยนี่อาอังทากอดบานเตรียมคลุ้นจีสลายหอยได้ระเบิดเจนจะกอดชนะเนี่ยเปียปันมันแค่ทางหมกเตียบนี่สำหรับเนี่ยพนมปิ้งรูปนี้กอดจังไออาญาเท้าลูกบำบัดเครื่องยิ้นเจนปีสังกุมเนี่ยสตรีนิเจธาเนี่ยเปล่าปราเครื่องยิ้นเมียนเชลนะในเปียปัจจุบันนี้ได้วิบานบังก่อกาเผยคล้ายดอกการูเนื้อระบกกอดจ้าจังเอาใจปลายได้ ทางคาบิบาลไอ้ดาเราพนอลไปละอจังไอ้นังเรื่องเครื่องเงียนเครื่องไอ้ยมอาจารย์มาเมียนเลยโอ้จะเบาหน่ะต้องมาชัวชมาเปิดแผลเพียใส่ใส่น้องถ้าสบู่น้ำมันสัตว์ปุ่นเงียนพนันดาวโซนโซ่ล้มถ้าตัวตัวเนี่ยเรายังไปคลายได้ด้วยนะยึดตกไอ้หมอหมอแกคลายเจ้าลูกเจ้าพลันไหนการนาตาเวียนพนันยังไงตึ้งดาวหยุดหลบตัว เดี๋ยวจำสักยืนจับโยโรยยืนกลางปีนี้สตรีมันเนี่ยนี่ก็จองบ้านรถทางปีบาโมยได้เมียนลัตเพียบขนมกาดอลกางีกรุบกร้อนดอลอยู่ไปจนหนุ่ดได้เมียนปะโอนรบกวาดจิอุติหอสรับเนี่ยสตรีนิเยธาอยู่ไปจนปัจจุบันนี้เนี่ยเปียจอบปัญญาบัดห้อยปีบะโรคกางีถือหน่ะสร้างนิสักยืนอะไรขณีเรียนจอบห้อย คืออดเมียนกลางเนี่ยเธอจานการเลือกรางระบบปลดทางเรือตำเนินจีซามุ้ยได้อาจเอาคณะปะนโยบายเยอะตือปิจารณาบ่าวตุใบจิการเลือกรางคละมันสอบแต่หนึ่งกาบบอชนาทกรมประสาคุ้มสังกัดในปีขังมกอย่างหนักได้ก่อนแต่ในชนามปีปอนดอกพรำใบกัมพูชีนั้นเมียนกาบบอชนาทเชื่อเรื่องในยุโรปมันไตรเตียด โดยชนะดำเนินการระบบปลดทางเรือนี้จีซามุ้ยได้ปลดเอาเนี่ยนโยบายบังหันเปียไว้ได้ปลดตรีการู สำหรับปวดมีต้นเหตุการระบบวิจุบารังเอไรฟีมวยเมาส์มาดองเปปรึกนมองพรำใบสามสิบนาทีมองพรำบุญสามสิบนาทีมองดับสามสิบนาทีหนึ่งมองดับมวยสามสิบนาทีไทโรซิลนมองปีสามสิบนาทีมองใบสามสิบนาทีมองบุญสามสิบนาทีหนึ่งมองพรำสามสิบนาทีสำหรับวิจุบารังเอไรฟีปีพบโลกเทคโนโลยีระบบโลกนี้ Lo
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ទៅហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អនឡូននាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ខ្ញុំសូមអរគុណវិសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអេងគីមហុងនិងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណនិងសូមជម្រាបលា